កីឡាករនីកម្ពុជាអ្នកចាំទីជាហ្វារីយ៉ាបានចោទឈ្មោះគឺជាកីឡាករនីដែលល្អប្រចាំការប្រកួតកម្ពុជាបច្ចុប្បន្ននេះមានមកកីឡាករនីជាហ្វារីយ៉ារបស់ក្រុមជម្រើសជាតិកម្ពុជាអាយុក្រោម20ឆ្នាំបានចោទឈ្មោះគឺជាកីឡាករល្អប្រចាំការប្រកួតរវាងក្រុមជម្រើសជាតិនារីអាយុក្រោម20ឆ្នាំកម្ពុជាបច្ចុប្បន្ននឹងក្រុមជម្រើសជាតិនារីអាយុក្រោម20ឆ្នាំមីយ៉ាន់ម៉ាកាលពីថ្ងៃទី8ខែមីនាឆ្នាំ2023កន្លងទៅកីឡាករនីជាហ្វារីយ៉ាបានចោទឈ្មោះនៅក្នុងបញ្ជីចុងក្រោយរបស់ក្រុមជម្រើសជាតិនារីកម្ពុជាអាយុក្រោម20ឆ្នាំដើម្បីត្រៀមខ្លួនសម្រាប់ការប្រកួតនៅក្នុងពិព័រណ៍ AIC U20 Women Asian Cup ឆ្នាំ2024ជាមួយនឹងកីឡាករនីហានស្រីកៅជាសមាជិកក្រុមនារីបាល់ទាត់របស់ក្លឹបបាល់ទាត់ភ្នំពេញក្រោនក្រុមជម្រើសជាតិនារីកម្ពុជាអាយុក្រោម20ឆ្នាំបានរំប្រាជ័យក្រោនក្រុមជម្រើសជាតិនារីអាយុក្រោម20ឆ្នាំប្រទេសមីយ៉ាន់ម៉ានៅក្នុងពានរង្វាន់ AIC U20 Women Asian Cup វគ្គជម្រុះជុំទី1នៅក្នុងលទ្ធផល 2-0 កាលពីថ្ងៃទី8ខែមីនាឆ្នាំ2023នៅកីឡដ្ឋាន Smart OSN គណៈនៅក្នុងជំនួបបន្ទាប់នៅក្នុងពានរង្វាន់ AIC U20 Women Asian Cup ជម្រុះជុំទី1របស់ក្រុមជម្រើសជាតិនារីកម្ពុជានឹងត្រូវជួបជាមួយនឹងក្រុមជម្រើសជាតិអាយុក្រោម20ឆ្នាំជម្រើសជាតិនារីម៉ាឡេស៊ីនៅថ្ងៃទី10ខែមីនា